ទីបំផុតកម្លាំងចម្រុះនៅរុស្ស៊ីលថ្ងៃទី29ខែកក្កដាឆ្នាំ2024នេះបានរកឃើញឧទ្ធម្ភាគចក្រយោធា Z9 ដែលបាត់ដំណឹងនៅតំបន់ជួរភ្នំក្រវាញ់ហើយបន្ទាប់ពីបើកប្រតិបត្តិការអស់រយៈពេល17ថ្ងៃនេះបើតាមការឲ្យដឹងពីអ្នកនាំពាក្យក្រសួងការពារជាតិនៅរុស្ស៊ីលថ្ងៃទី29ខែកក្កដាឆ្នាំ2024នេះឧទ្ធម្ភាគចក្រនេះត្រូវបានប្រទះឃើញនៅចំណុចលើខ្នងភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវិលវែងខេត្តពោធិ៍សាត់បើតាមនាយឧត្តមសេនីយ៍ឥតសារ៉ាត់បានឲ្យដឹងថារយៈពេល2ថ្ងៃនេះបន្ទាប់ពីអាកាសធាតុអំណោយផលក្រុមអ្នករុករកបានទៅដល់ចំណុចគោដៅដែលផ្ដល់ដំណឹងដោយផ្កាយរណបហើយក្រុមប្រតិបត្តិការតាមដែនអាកាសបានថតឃើញឧទ្ធម្ភាគចក្រដែលបាត់ដំណឹងនេះទោះជាយ៉ាងនេះក្តីលោកបានបញ្ជាក់បន្តថាដោយសារបញ្ហាអាកាសធាតុនៅរុស្ស៊ីលនេះមានការប្រែប្រួលដូច្នេះឧទ្ធម្ភាគចក្រខាងលើមិនទាន់អាចចូលទៅចតនៅចំណុចនោះបានប៉ុន្តែក៏នឹងបានរុញកម្លាំងថ្មើរជើងទៅកាន់ទីនោះក្នុងពេលឆាប់ៗខាងមុខនេះសូមបញ្ជាក់ថាឧទ្ធម្ភាគចក្រយោធា Z9 បានបាត់ដំណឹងកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024គណៈពេលដែលកំពុងវឹកវើនៅតំបន់ជួរភ្នំក្រវាញ់ខេត្តពោធិ៍សាត់ប្រតិបត្តិការរុករកត្រូវបានធ្វើឡើងភ្លាមៗក្រោមការដឹកនាំបញ្ជាផ្ទាល់ពីសំណាក់ថ្នាក់ដឹកនាំសំខាន់សំខាន់នៃឧត្តមសេនីយ៍ឥតសារ៉ាត់អគ្គមេបញ្ជាការរងនាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទនាយឧត្តមសេនីយ៍ខឹមជាសាខឿនរដ្ឋលេខាធិការក្រសួងការពារជាតិនាយឧត្តមសេនីយ៍សឹងសំណាងអគ្គមេបញ្ជាការរងមេបញ្ជាការកងទ័ពអាកាសឧត្តមសេនីយ៍ឯកហួតឈៀងមេបញ្ជាការរងនាយសេនាធិការកងទ័ពជើងគោកឧត្តមសេនីយ៍តូសេងធីរិនមេបញ្ជាការរងនាយសេនាធិការយុទ្ធភូមិភាគទី5ឧត្តមសេនីយ៍តូសុំសំណាងមេបញ្ជាការដ្ឋានទ័ពពិសេសដោយមានកម្លាំងចូលរួមជាង1000នាក់ដោយមានការយកចិត្តទុកដាក់ពីសំណាក់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាថ្នាក់ដឹកនាំក្រសួងការពារជាតិអគ្គបញ្ជាការនិងកងទ័ពជើងគោកកងកម្លាំងចម្រុះនៅតែបន្តរុករកឧទ្ធម្ភាគចក្រដែលបានបាត់ការតាក់ទងនិងកន្លែងសង្ស័យថាធ្លាក់ក្នុងតំបន់ព្រៃក្រាស់គិតមកដល់ថ្ងៃនេះមានរយៈពេល17ថ្ងៃមកហើយគិតចាប់តាំងពីថ្ងៃទី13ដល់ថ្ងៃទី29ខែកក្កដាឆ្នាំ2024បេសកកម្មប្រតិបត្តិការរុករកនេះបានប្រើប្រាស់គ្រប់មធ្យោបាយរួមមានកងកម្លាំងរុករកពីខាងលើតំបន់ព្រៃដោយប្រើប្រាស់ឧទ្ធម្ភាគចក្រយន្តហោះ drone និងកម្លាំងថ្មើរជើងចូលទៅកាន់តំបន់ព្រៃក្រាស់តាមជួសជ្រលងភ្នំជាដើម